សប្តាហ៍ទី2កម្រងមេរៀនសង្ខេបថ្ងៃទី6លេខ4ដើម្បីធ្វើតាមព្រះហឫទ័យរបស់ព្រះបិតាយើងត្រូវចូលតាមទ្វារចង្អៀតហើយដើរលើផ្លូវតូចចង្អៀតអសកទ្វារចង្អៀតមិនរាប់បញ្ចូលមនុស្សចាស់ខ្លួនឯងសាច់ឈាមគំនិតរបស់មនុស្សនិងលោកីយ៍ជាមួយនឹងសិរីល្អរបស់លោកីយ៍ឡើយគឺមានតែអ្វីដែលត្រូវនឹងព្រះហឫទ័យរបស់ព្រះប៉ុណ្ណោះទើបអាចចូលទៅបានអសខនៅពេលយើងដើរលើផ្លូវតូចចង្អៀតយើងត្រូវបានដាក់កម្រិតដោយការគ្រប់គ្រងដល់អត់កំបាំងដល់មើលមិនឃើញនៅខាងក្នុងហើយយើងរស់នៅក្រោមការគ្រប់គ្រងនេះលេខ5អ្នកណាដែលធ្វើតាមព្រះហឫទ័យរបស់ព្រះបិតានោះជាសាច់ញាតិរបស់ព្រះអង្គម្ចាស់យេស៊ូវអសកព្រះគ្រីស្ទជាស្ដេចដែលគង់នៅឋានសួគ៌ទ្រង់តែងតែចោះចូលនឹងព្រះហឫទ័យរបស់ព្រះបិតាដោយយកព្រះហឫទ័យរបស់ព្រះបិតាធ្វើជាចំណែករបស់ទ្រង់ហើយមិនប្រឆាំងអ្វីទាំងអស់អសខអ្នកណាដែលធ្វើតាមព្រះហឫទ័យរបស់ព្រះបិតានោះជាបងប្អូនប្រុសដែលជួយព្រះអង្គម្ចាស់យេស៊ូវជាបងប្អូនស្រីដែលអាណិតដល់ទ្រង់និងជាម្ដាយដែលស្រឡាញ់ទ្រង់យ៉ាងទន់ភ្លន់លេខ6មនុស្សនៃនគរត្រូវអធិដ្ឋានឲ្យព្រះហឫទ័យរបស់ព្រះបិតាបានសម្រេចនៅផែនដីដូចនៅឋានសួគ៌ដែរនេះគឺជាការនាំយកនគរឋានសួគ៌មកផែនដីការបំរុងចិញ្ចឹមនៅពេលព្រឹកម៉ាថាយចំពុក7ខ13ដល់14ចូលឲ្យចូលតាមទ្វារចង្អៀតបិទទ្វារដែលនាំទៅឯសេចក្តីហិនវិនិច្ឆ័យនោះធំហើយទូលាយផងក៏មានមនុស្សជាច្រើនដែលចូលតាមទ្វារនោះតែឯទ្វារដែលនាំទៅឯជីវិតនោះតូចហើយចង្អៀតវិញក៏មានមនុស្សតិចណាស់ដែលរកផ្លូវនោះឃើញកិច្ចការខ្លះអាចនឹងត្រូវបានធ្វើដោយនៅព្រះនាមរបស់ព្រះអង្គម្ចាស់ប៉ុន្តែមិនទាន់ត្រូវបានធ្វើតាមព្រះហឫទ័យរបស់ព្រះនៅឡើយតើបងប្អូនកំពុងធ្វើកិច្ចការបែបនេះឬកំពុងធ្វើតាមព្រះហឫទ័យរបស់ព្រះយើងត្រូវតែមានការធានាក្នុងអ្វីដែលយើងធ្វើថាយើងកំពុងធ្វើតាមព្រះហឫទ័យរបស់ព្រះបិតាដែលគង់នៅឋានសួគ៌បើមិនដូច្នោះទេព្រះអង្គម្ចាស់យេស៊ូវនឹងមានបន្ទូលមកយើងថាជាពួកអ្នកធ្វើការដែលតទៅច្បាប់សំបីតែការទាយដោយនៅព្រះនាមរបស់ព្រះអង្គម្ចាស់ក៏ដោយតែបើមិនតាមព្រះហឫទ័យរបស់ព្រះបិតាទេនោះក៏ជាប្រភេទនៃការទទឹងច្បាប់ដែរជាងនេះទៅទៀតការដេញអារៈដោយនៅព្រះនាមព្រះអង្គម្ចាស់និងការធ្វើការរឹតបារមីជាច្រើនដោយនៅព្រះនាមរបស់ព្រះអង្គម្ចាស់តែមិនធ្វើតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់ក៏មិនត្រូវបានចាត់ទុកនៅក្នុងព្រះនេត្ររបស់ស្ដេចដែលគង់នៅឋានសួគ៌ថាជាការទទឹងច្បាប់ដែរអំណានថ្ងៃនេះពួកអ្នករត់ប្រណាំងណាមួយត្រូវតែរត់ក្នុងកន្លងត្រឹមត្រូវទោះបីជាបងប្អូនអាចរត់បានលឿនជាងអ្នកដទៃក៏ដោយប៉ុន្តែការរត់របស់បងប្អូននឹងមិនត្រូវបានទទួលស្គាល់ទេបើបងប្អូនរត់នៅខាងក្រៅកន្លងរបស់បងប្អូនសប្តាហ៍នេះការងាររបស់ពួកអ្នកធ្វើការគ្រីស្ទានជាច្រើនមិនត្រូវបានរត់បន្តឹងដោយខ្សែបន្ទាត់ខាងឋានសួគ៌ទេនៅចំពោះក្រសែភ្នែករបស់ពួកគេផ្ទាល់ពួកគេបានធ្វើយ៉ាងច្រើនដោយនៅព្រះនាមព្រះអង្គម្ចាស់និងសម្រាប់ព្រះអង្គម្ចាស់ប៉ុន្តែនៅចំពោះព្រះនេត្ររបស់ព្រះអង្គម្ចាស់កិច្ចការរបស់ពួកគេគឺជាប្រភេទនៃការទទឹងច្បាប់ដែលជាការបំពេញលើខ្សែបទទាត់ខាងឋានសួគ៌ដូច្នេះការងាររបស់ពួកគេគឺជាការទទឹងច្បាប់ព្រះបន្ទូលរបស់ព្រះអង្គម្ចាស់នៅក្នុងម៉ាថាយជំពូក7ខ21ដល់23គឺជាព្រះបន្ទូលដ៏មុតមមក្នុងការប្រមានដល់យើងទាំងអស់គ្នាថាយើងមានគួរខ្វល់ខ្វាយតែចំពោះការទាយការដេញអារៈឬការធ្វើការរត់បារមីជាច្រើននោះទេយើងត្រូវតែថែរក្សាខ្សែបន្ទាត់ខាងឋានសួគ៌នៅក្នុងការស្ដារឡើងវិញរបស់ព្រះអង្គម្ចាស់មានខ្សែបន្ទាត់តូចចង្អៀតហើយយើងត្រូវតែបានរត់បន្តឹងនៅក្នុងការរត់
របស់យើងបើយើងរត់នៅចំឡោះខ្សែបន្ទាត់មិនមែននៅខាងក្រៅទេនោះយើងនឹងត្រូវបានព្រះអង្គម្ចាស់យល់ព្រមការសម្រេចចុងក្រោយនៃការកោរូបជានគរឋានសួគ៌គឺការនាំយើងចូលតាមទ្វារចង្អៀតហើយចូលទៅកាន់ផ្លូវតូចចង្អៀតយើងមានគួរខ្វល់នឹងការទាយការដេញអរៈឬការធ្វើការរឹតបារមីជាច្រើននោះទេទុយទៅវិញយើងគួរតែខ្វល់ខ្វាយតែចំពោះការធ្វើតាមព្រះហឫទ័យរបស់ព្រះវរបិតានៃយើងដែលគង់នៅឋានសួគ៌ប៉ុណ្ណោះយើងអាចស្គាល់ព្រះហឫទ័យរបស់ព្រះវរបិតាដោយជីវិតនិងនិស័យរបស់ព្រះវរបិតានៅក្នុងខ្លួនយើងនិស័យរបស់ព្រះវរបិតានឹងប្រាប់យើងជានិច្ចថាមែនឬទេបើបងប្អូនកំពុងរត់តាមនិស័យរបស់ព្រះនិងនៅក្នុងខ្សែបន្ទាត់តូចចង្អៀតនោះនិស័យរបស់ព្រះនឹងចង្អុលបង្ហាញថាបាទអ្នកគឺត្រឹមត្រូវហើយចូលបន្តទៅទៀតប៉ុន្តែបើបងប្អូនមិនមែនកំពុងរត់តាមនិស័យរបស់ព្រះទេឬបើបងប្អូនដើរចេញក្រៅខ្សែបន្ទាត់នោះនិស័យរបស់ព្រះនឹងមានបន្ទូលថាកុំទៅតាមផ្លូវនេះបងប្អូនមានចាំបាច់អោយនរណាម្នាក់ប្រាប់បងប្អូនពីអ្វីដែលត្រូវធ្វើនោះទេព្រោះការគ្រប់គ្រងការរឹតបន្តឹងនិស័យរបស់ព្រះគឺនៅក្នុងបងប្អូននិស័យនេះប្រាប់បងប្អូនពីកន្លែងដែលបងប្អូននៅពីព្រោះអ្នករត់ប្រណាំងម្នាក់អាចមើលឃើញខ្សែបន្ទាត់ទើបគាត់មានត្រូវការអោយអ្នកណាប្រាប់គាត់ថាតើគាត់ស្ថិតនៅក្នុងព្រំប្រទល់ឬឡើយដូចគ្នាដែរយើងមានខ្សែបន្ទាត់តូចចង្អៀតនៅខាងក្នុងយើងជាខ្សែបន្ទាត់នៃជីវិតនិងនិស័យរបស់ព្រះហើយយើងអាចប្រាប់ពីកន្លែងដែលយើងនៅយោងតាមនិស័យរបស់ព្រះនៅក្នុងខ្លួនយើងយើងមិនអាចប្រើតន្ត្រីរុកនៅក្នុងការប្រជុំរបស់យើងបានទេទោះបីជាបងប្អូនអាចកសាងអាចសាកល្បងវិធីសាស្ត្រខាងលោកីផ្សេងៗក៏ដោយក៏និស័យរបស់ព្រះនឹងមិនយល់ស្របដែរហើយបង្ហាញថាបងប្អូនកំពុងបំពេញលើខ្សែបន្ទាត់អស់អ្នកដែលជាមនុស្សនៃនគរទាំងអស់ជាពួកអ្នកដែលត្រូវបានកើតជាថ្មីដោយព្រះវរបិតាសុទ្ធតែមានជីវិតនិងនិស័យរបស់ទ្រង់នៅក្នុងពួកគេជីវិតនិងនិស័យរបស់ព្រះវរបិតាចង្អុលបង្ហាញថាតើយើងកំពុងនៅលើផ្លូវតូចចង្អៀតឬអត់ចូលរត់ប្រណាំងតាមនិស័យរបស់ព្រះវរបិតាទាំងអស់គ្នានៅក្នុងខ24ស្ដេចបានមានបន្ទូលថាដូច្នេះអស់អ្នកណាដែលឮពាក្យរបស់ខ្ញុំទាំងនេះហើយប្រព្រឹត្តតាមខ្ញុំនឹងធៀបអ្នកនោះដូចជាមនុស្សពេញប្រសពដែលសង់ផ្ទះខ្លួននៅលើថ្មមកនៅទីនេះមិនសំដៅទៅលើព្រះគ្រីស្ទទេប៉ុន្តែសំដៅទៅលើព្រះបន្ទូលដ៏ឆ្លៀសវៃរបស់ទ្រង់ជាព្រះបន្ទូលដែលបើកសម្ដែងពីព្រះហឫទ័យរបស់ព្រះវរបិតាទ្រង់ដែលគង់នៅឋានសួគ៌ការដំណើរជីវិតនិងការងាររបស់មនុស្សនៃនគរត្រូវតែបានរកឃើញក្នុងព្រះបន្ទូលនៃដាច់ថ្មីសម្រាប់ការបំពេញសម្រេចតាមព្រះហឫទ័យរបស់ព្រះវរបិតាដែលគង់នៅឋានសួគ៌នេះគឺជាការចូលទៅក្នុងតាមរយៈច្រកទ្វារចង្អៀតហើយដើរលើផ្លូវតូចចង្អៀតដែលនាំទៅរកជីវិត